กดคลาดมองไปกดโยลไทยยังคลาគេឲ្យខ្លាចដែរតែខ្លាចអីមិនខ្លាចពីផ្លូវចិត្តទៅលើខ្លាចអំណាចបំពេញអីចឹងទេឲ្យខ្លាចថាកោតខ្លាចកោតខ្លាចដូចថាចំណេះដឹងវិជ្ជាកាឆ្លៀសវៃហ្នឹងគេឲ្យចឹងណាអាហ្នឹងត្រូវកាលដែលលោកគ្រូកាលមុនលោកថាស្ញែងស្ញប់សំញែងរាជសីឬស្ញែងរាជសីហ្នឹងណាបាទហើយដល់គេខ្លាចតែប្រទេសតែផ្ដាស់ចឹងអត់ត្រូវទេបាទអញ្ចឹងដើម្បីកុំឲ្យគេខ្លាចគេធ្វើម៉េចមេម៉ែឃើញទេអញ្ចឹងមេនឹងដូចម៉ែឪគេអញ្ចឹងមេដូចម៉ែឪអញ្ចឹងម៉ែថែកូន9ខែ10ថ្ងៃនៅក្នុងផ្ទៃកើតមករហូតដល់3ឆ្នាំថែក្នុងដៃបន្ទាប់មកថែមួយជីវិតនៅក្នុងបេះដូងមិនអញ្ចឹងទេម៉ែតួនាទីម៉ែឪគឺអញ្ចឹងអញ្ចឹងបីបំធំធ្នាក់កូនបំពេញទួននាទីរបស់ខ្លួនទោះជាកូនខ្លួននឹងយ៉ាងណាទៅជាស្អីបើកាន់តែចម្រើនម៉ែកាន់តែអអញ្ចឹងអ្នកគ្រប់គ្រងក៏អញ្ចឹងដែរបើអ្នកគ្រប់គ្រងណាហើយមិនបានមានគំនិតដូចម៉ែឪគេទេអត់មានសេចក្តីសុខសាន្តទេគេរត់ចោលរហូតហើយទាល់តែនិយាយរួមថាអ្នកគ្រប់គ្រងជាម៉ែជាមីដូចម៉ែឪគេអញ្ចឹងគឺស្គាល់សុខទុក្ខស្គាល់ណាស់ណាផ្លូវចិត្តនឹងឯងមានអារម្មណ៍កក់ក្ដៅសុវត្ថិភាពមានតម្លៃអត់ចំណែនអត់ឈ្នានេះឃើញទេឃើញគេចម្រើនកាន់តែអកុំឲ្យមានអារម្មណ៍ថាមួយនឹងពីដើមបុគ្គលិកអញតើឥឡូវឡើងធំជាងអញអត់ចំណែនទេអត់ទេយើងជាគ្រូដូចកម្មចដើអញ្ចឹងកូនសិស្សឡើងបើចដើនឹងពុកអានឹងគ្រូថ្នាក់កូនសិស្សទៀតបាទគេឡើងទៅដល់ណាកាន់តែខ្ពស់កាន់ឃើញគេកាន់តែខ្ពស់កាន់តែធំកាន់តែចម្រើនកាន់តែរួមអអានឹងបានគេហៅថាមេបានគេហៅថាម៉ែអញ្ចឹងដើម្បីឆ្លើយតបជាមួយនឹងអ្វីដែលនាយកាបានសួរខ្ញុំនឹងពេលប្រជុំប្រាប់គាត់ហ្មងបាទលើកដៃសំពះសុំគាត់សុំកុំឲ្យខ្លាចខ្ញុំនេះដែលគិតខ្ញុំបើស្រឡាញ់ខ្ញុំគិតស្រឡាញ់ការងារគិតថាខ្ញុំនេះជាបងស្រីឬយើងមើលតាមវ័យហ៎បាទឬជាអីចឹងដល់ខ្ញុំចង់ឲ្យតែយើងចម្រើនម្យ៉ាងទេហើយសូមអធិស្ឋានកុំខឹងខ្ញុំនៅពេលដែលយើងខុសត្រូវអីគេឲ្យលោកខ្ញុំនិយាយធ្ងន់ស្រាលអីគិតមែនតើគឺក្នុងបំណងតែមួយឯងចង់ឲ្យយើងចម្រើននេះចឹងទៅឃើញទេឲ្យត្រង់ចឹងទៅបើយើងមិននិយាយគ្នានៅតែខ្លាច